กีฬากซุนกดบานไปเชียยมก็ท่าบองโปรเพลงได้กดแต่งแต่เลงเนื้อดองตันเลนังบากดแต่งแต่ชีกำลังมาโตบอกกดนั่นคือมาปอนซีซีกดไงนี้มันดังถ้ากดมาเลงมาในไออย่างไม่เตะให้ก็กดบานถ้าเทะบาดเทะไปเลือมาโตนังให้ก็จีเยี่ยมไฮมารอมาโตได้แต่อากาศมันเคยเหมือนนึงให้อะไรนี้มันตัวดังถ้ากดสลับดูดูดีมาโตนี่คือกำลังมาโตบอมาโตนี่สมัยเพชรคอนเนอร์ฮอบาดในเพชรตึกโลกหรือก็ตึกสงบไอ้คือเลงบานบาให้คือเลงได้โชว์มันแมนกุยโดยพวกมาโตทมมาโตทึกทอมเต้ไอ้กำลังคือคลั่งมันแดนให้อะไรนี้บัดกอดมันตัวเราเคยอยู่เต้กอดมาเลงในทีนี้ตาตั้งปีมองบูนอย่างงี้จะเนาะให้หรือทะเลนั่งตั้งปีมองปรามอะไรนี่โรมาดอไปนี้คือโจจุดดอกมองให้แต่มันตัวเราเคยเต้เสกเฮิมทางนั่งอาชับเราเคยอยู่จ่อให้นี่คือกรอนแต่เชียร์พอแต่มีบัดทำมวยเต้บางครั้งกรมมาโตตึกนั่งก็กอดจีดาโรเอาให้ตั้งปีก็นาเรียโหตดอตีกรงแต่ขมาให้มันยังเดี๋ยวไปเจ๊มาลองเทียบครับเวลาก็ขอบานเคยซับมวยแต่แต่มันแมนจีบอลโปรได้จีเนี่ยบางมาโตตึกมวยนั่งตีบ่าก็ทำไปเจ๊ได้แต่แต่มันแมนเต้ให้ก็กอดวัวโรปิงดองแต่เล่ให้ในใต้มันตัวเราเคยเสกเฮิมทางหนึ่งชับเราเคยลองวิ่งก้นนี่กรอนแต่เชียร์พอมันทำได้ยืนตัวบานเต้อาหารบอมปอนสีบ้าปารีจีประเภทอาหารบอมปอนได้ผลิตในประเทศบารังมีประสิทธิภาพกว่าขนมกาดอกสไลปัญหาสุขภาพแต่เน็ตมีสุขภาพตุดโตรมหนึ่งเน็ตมีสุขภาพเริงม้อมก็อาจติดซาบานเพราะอาหารบอมปอนสีบ้าปารีมีสมรรถภาพกว่าขนมกาเปียกากัดจุ่มมือโมฮาริกัดบรรทอยดมกี้โรดเดย์มอกมันเตียงปัญหาโรคสตรีกาเปียกาจุ่มมือตึกนมปามดอกสไลปัญหากระเปียปูเวียนออกกำลังละหัดละให้เวลมกก็เจ้าหยักยัวกระจายกินมันลวกเชื้อสันและเลือดชิมเลือดจิตคลั่งอาซิดหรือดวงบาดน้อมยักเมโรขนมทลามนังอาจช่วยสำรวจปัญหาเซ็งๆจีจานติดตุ้มแน่ตุ้มนองติ้งตามระยะ Facebook Page หรือเลยตรวจซับข้างกล่าวดูสมัยบ้องอ๋อ Samsung Galaxy A07 នេះមិនខ្លាចទឹកមិនខ្លាចភក់ធន់ធានាអេក្រង់ពេញមួយឆ្នាំកាហ្វេគីមីបង្កើតឡើងដោយសារធាតុផ្សំធំពីរយ៉ាងគ្រាប់ធញ្ញជាតិលីងរួចសារធាតុគីមីដូចជាមេកាហ្វេមេខាប់និងមេពពុះទាំងអស់នេះកូនឹងកិនបញ្ចូលគ្នាបានជាកាហ្វេគីមីដាក់លក់ក្នុងទីផ្សារសពថ្ងៃនេះបំណងល្អពីក្រុមហ៊ុនកាហ្វេធម្មជាតិស៊ីនវែងយូគ្រប់នឹងជម្រាបសួរប្រិមត្តទស្សនិកជនដែលនិយមនឹងតាមដានរកកាប់ផ្សាយរបស់អង្គភាពវិទ្យុគិតត្រឹមម៉ោងនេះអររយៈពេលជាង10ម៉ោងទៅហើយដែលយើងផ្សព្វផ្សាយមុននេះបន្តិចថាបុរសម្នាក់លេងម៉ូតូទឹកដែលជាអ្នកលេងម៉ូតូទឹកនៅដងមាត់ទន្លេដែលនៅខាងក្រោមស្ពានកោះនរាស្ថិតនៅក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចកាមនបាទគឺនៅវេលាម៉ោងប្រមាណ11យប់បាទត្រូវនឹងថ្ងៃទី27ថ្ងៃដដែលខែដដែលឆ្នាំដដែលមិនទាន់រកឃើញបងប្រុសដែលជាម្ចាស់ម៉ូតូទឹកនេះទេបាទគឺគាត់ដែលជាអ្នកមកលេងម៉ូតូទឹកនេះគឺគាត់មិនមែនជាអ្នកកីឡាករទេប៉ុន្តែគាត់ជាអ្នកលេងបាទគាត់តែជាអ្នកស្រឡាញ់ណាបាទគាត់ជាអ្នកស្រឡាញ់ហើយក៏ជាអ្នកលេងម៉ូតូក្រោះឬក៏ម៉ូតូទឹកហ្នឹងបាទគាត់មកលេងនេះគាត់មកលេងម្នាក់ឯងហើយក៏ចៃដន្យបាទគឺដួលបាទគឺដួលហើយម៉ូតូនេះដឹងស្រាប់ហើយបងប្អូនប្រជាពលរដ្ឋម៉ូតូនេះគឺកម្លាំងម៉ូតូរបស់ម៉ូតូនេះសម្រាប់ Head Corner ហោះបាទនៅពេលទឹករលកឬក៏ទឹកស្ងប់អីគឺលេងបានបាទហើយគឺលេងតែឈរមិនមែនអង្គុយដូចពួកម៉ូតូធំម៉ូតូទឹកបាទធំទេហើយកម្លាំងគឺខ្លាំងមែនទែនហើយឥឡូវនេះបាត់គាត់មិនទាន់រកឃើញនោះទេសង្ឃឹមថាបងប្រុសតែគាត់ជាអ្នកជិះម៉ូតូទឹកនេះនឹងអាចឆាប់រកឃើញបាទប្រិមត្តជនម៉ូតូនេះគឺសម្រាប់លេងពេលដែលរលកធំគឺគេលេង corner ហោះសម្រាប់ដែលអ្នកច្បាស់អ្នកជំនាញអញ្ចឹងគាត់ប្រាប់ថាបងប្រុសដែលជាអ្នកម្ចាស់ម៉ូតូហ្នឹងគាត់ប្រាប់ថាគាត់ប្រចាំមែនទែនប៉ុន្តែមិនដឹងថាគាត់មានពាក់អាវសុវត្ថិភាពអត់ប៉ុន្តែកីឡាករស៊ុនមិញគាត់បានប្រាប់ដែរគាត់ថាមុននឹងគាត់ជិះម៉ូតូនេះគឺគាត់ច្បាស់មែនទែនគាត់មានទាំងអាវការពារសុវត្ថិភាពផងដែរអញ្ចឹងខ្ញុំជឿជាក់ថាគាត់នៅនឹងអាចឆាប់រកឃើញមកវិញអរគុណប្រិមត្តទស្សនិកជននេះគឺជាម៉ូតូទឹកដែលកីឡាករស៊ុនគាត់បានបញ្ជាក់ខ្ញុំគាត់ថាបងប្រុសเพลงได้กดแต่งแต่เลงในดองตันเลนังบากดแต่งแต่ชีกำลังมาโตบากดนั่นคือมาปอนซีซีกดไงนี้มันดังถ้ากดมาเลงมาในไออย่างไม่เตะให้ก็กดบานถ้าเทะ
បាទធ្លាក់ពីលើម៉ូតូហ្នឹងហើយក៏ព្យាយាមហែលមករកម៉ូតូដែរតែអកុសលមិនឃើញមនុស្សហើយឥឡូវនេះមិនទាន់ដឹងថាគាត់ស្លាប់ឬក៏រស់ទេបញ្ជាក់ម្ដងទៀតឥឡូវនេះក្រុមគ្រួសារសាច់ញាតិនិងកីឡាករបាទទាំងអស់ដែលគាត់បានព្យាយាមជិះម៉ូតូទឹកដើររកបាទបងប្រុសដែលជាម្ចាស់ម៉ូតូនេះអស់រយៈពេលបាទមកទល់ពេលនេះគឺតាំងពីម៉ោង 4 ល្ងាចរហូតមកម៉ោង 11 យប់ទៅហើយបាទចូល7 8 ម៉ោងទៅហើយនៅតែមិនទាន់រកឃើញគាត់ទេបាទសង្ឃឹមថាគាត់មិនមានគ្រោះថ្នាក់ដល់អាយុជីវិតចុះហើយសង្ឃឹមថាគាត់នៅមានជីវិតក្រុមគ្រួសារគាត់នឹងអាចយកគាត់មកសង្គ្រោះវិញបានហើយយើងជឿជាក់ថាពេលដែលគាត់លេងនេះខ្ញុំជឿជាក់ថាការបញ្ជាក់ពីកីឡាករមួយរូបមិញហ្នឹងគាត់ប្រាប់ថាគាត់ច្បាស់នឹងអាហ្នឹងមែនទែនហើយគាត់តែងតែពាក់អាវពោងបាទអញ្ចឹងបើសិនជាមានអាវការពារសុវត្ថិភាពខ្ញុំជឿជាក់ថាគាត់មិនបាត់បង់ជីវិតទេហើយយើងសង្ឃឹមថាជូនពរគាត់ឲ្យឆាប់រកឃើញដើម្បីវិលត្រឡប់មកជប់ក្រុមគ្រួសាររបស់គាត់វិញនេះបើតាមព័ត៌មានបឋមគឺគាត់មកលេងនៅទីនេះតាំងពីម៉ោង 4 ល្ងាចឯណោះហើយឮថាធ្លាក់ហ្នឹងតាំងពីម៉ោង 5ឥឡូវនេះរមកដល់ពេលនេះគឺចូលជិត 10 ម៉ោងហើយនៅតែមិនទាន់រកឃើញទេសង្ឃឹមថានឹងអាចឆាប់រកឃើញទៅចោះហើយនេះគឺគ្រាន់តែជាព័ត៌មានបឋមមួយទេបាទខាងក្រុមម៉ូតូទឹកហ្នឹងក៏គាត់ជិះដើររកអស់ហើយតាំងពីកោះនរារហូតទៅដល់ទីក្រុងទឹកខ្មៅហើយមិញហ្នឹងប្រាប់បញ្ជាក់ម្ដងទៀតថាកីឡាករក៏បានឃើញសពមួយប៉ុន្តែមិនមែនជាបងប្រុសដែលជាអ្នកបើកម៉ូតូទឹកមួយហ្នឹងទេបាទគាត់ថាបញ្ជាក់ដែរប៉ុន្តែមិនមែនទេហើយក៏គាត់វល់រពេញអស់ដងទន្លេហើយនៅតែមិនទាន់រកឃើញសង្ឃឹមថានឹងឆាប់រកឃើញឡើងវិញអរគុណនេះគ្រាន់តែជាព័ត៌មានធម្មដែលយើងទទួលបានទេពីកីឡាករដែលគាត់បានផ្ដល់មកនេះបន្តិចអរគុណហើយរាល់ព័ត៌មានលម្អិតយ៉ាងណាមិញយើងនឹងធ្វើការផ្សព្វផ្សាយម្ដងទៀតក្រោយពីបុរសខាងលើដែលជាអ្នកលេងម៉ូតូទឹកនៅតាមដងផ្លូវដងទន្លេហ្នឹងបាទសង្ឃឹមថាគាត់នឹងឆាប់រកឃើញអរគុណ